Hello. Welcome back. យើងដាច់វីដេអូ4 5ថ្ងៃហើយឡៃទៅឲ្យគ្រូមើលគូប្រេងហ្នឹងកៃលោដល់គូប្រេងមានណាឡៃតញ៉ែកូនកុំមគ្រូ What? ថាលេហ្នឹងញ៉ែបន្តិចតើឥឡូវយើងមក review season ទី14មានរបស់ជាច្រើនហើយឥឡូវខាងលើនេះយើងឃើញមានរកទូរទស្សន៍អត់ទូរទស្សន៍នេះគឺកន្លែង trailer ចាំមើលចាប់ហើយចាប់ហើយស្រាប់បានហើយមិនដឹងវារឹមម៉ូតស្អីហើយមិនដឹងវារឹមបត់ស្អីអាឆ្វិចឆ្វាច់ឆ្វិចឆ្វាច់ឆ្វិចឆ្វាច់ចប់ប៉ណ្ណោះហើយចាយើងចូល skin អានេះ skin ក្របៃផ្សែងពណ៌ខៀវឯដុំបាល់ពណ៌ខៀវប៉ុន្តែដល់ពេលយើងគប់ទៅវាចេញផ្សែងពណ៌សដដែលទេគាត់ទៅវាអាក្របៃហ្នឹងវាកាត់បាល់ពណ៌ខៀវអញ្ចឹងទៅទៀតយើងមានកៅអៅនេះកៅអៅប្រមកឈុតកៅអៅនេះកៅអៅកដាក់ស៊ីសិនគេអៅបោះស៊ីសិននេះកៅអៅស្រីដែរស្ដៀងគ្នាកាមួយប្រុសមួយស្រីនេះកៅអៅម្នាក់ដែលរំអំបាញ់មិញដែលអត់ដឹងរំបត់ស្អីនោះចានេះដូចរំលយអូមានបេះដូងទៀតតទៀតយើងមានកៅអៅស្រីមកឈុតកៅអៅពីឡុតហ៎មកឈុតទៀតស្ដៀងគ្នាដែរកៅអៅបោះពីឡុតកដាក់អសផៃឡុតយើងតាក់ទងនឹងដ្រូននេះដល់ skin drone skin នេះគេអាចដាក់ថា level 1ឬ level 2 level 3អីទេចឹងប្រហែលជា skin យោហ្មងយើងពាក់ទៅមានតែមួយទេ skin ពណ៌ខ្មៅតទៀតក្បាច់រំនេះក្បាច់រំនេះដោយអាក្បាច់រំមិញអាដែលវាឈររំជាមួយអាណាគេគប់ស្អីគេខ្វាច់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 មិញហ្នឹងហើយដល់ហ្នឹងហើយមើលលេងៗតើណែអត់មានភ្លេងទេចាប់ហើយអូខេនេះកៅប្រុសកៅពីឡុតដែរនេះស្អីទេនេះມັນដឹងជីវិតរំស្អីទេអានេះឯងរំមិញអូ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 ទៅទៀតអែកៅមួយទៀតបាយពីឡុតដែរមួយក្របបែកអានេះក្របបែកពមាស skin ក្របបែកប៉ុន្តែដឹងវាគប់មិនអាចបើគប់ផ្ទុះមាសលយបាត់ចាំមើលសិនតទៀតនេះក៏អាវប្រុសមិញដែលរាប់ហ្នឹងអានេះក៏អាវគេតំណាងដូច season ហ្នឹងនេះ skin drone ពណ៌ផ្កាឈុកវាអាចដាក់ level ទេអញ្ចឹងប្រហែលជា skin យកហ្មងយើងចង់ពាក់អាណាពាក់អាហ្នឹងទៅចុងក្រោយនេះនេះស្អីគេនេះស្អីគេ What?What is this? What the fuck? What? My skin. Ma, my skin. Skin bear. John. เออลอยตามើអាប់ដេតចឹងក៏បានដែរអាប់ដេតចឹងចឹងឯមកក្រិនស្រឡះភ្នែកដាក់ skin bear អាប៉ុន្តែខាងមុខនេះវាមិនចំជាការ៉ុតទេណាដូចឆៃថាមិនតានានេះអាខាងមុខវាធំពេកឥឡូវវាចេញការ៉ុតតិចទៀតវាអាចចេញតសក់ចេញត្របអីចឹងទៅមួយទៀតនេះ skin កំភ្លើងអា200គ្រាប់កំភ្លើង M134 ណាអាតាប់អាប់ដេតហើយសោះដែលថាមានទៀននោះឥឡូវមកដាក់មួយទៀតណាបើសិនជាអាប់ដេតដល់ពួក SMG ឯវិញទៅល្អជាងបាយអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងហ្គេម Rule អូ Survivor DSR បាញ់ខាងនោះនឹងក្រោមមួយរះ MP5 រះនោះអាផ្ទះនោះហើយ
Mình ơi. Ồ, chị con là phụ nồng. Dì, chạy mau. Chạy mau. Dì, ớt chạy mau thì. Khoa mà cực tết ngập rồi. Cái đâm chơi rồi ấy. Chỉ còn rốt đi. Ừ, à mỗi cái đồng tiết bánh về. Mỗi chỉ còn cả đây. Mùi. Rốt đó nè. Ừ, chỉ còn cả. Nó lơ tuồl chết ngập từng pi à, bắt xôn ui hiện tờ ghé những đa kim kia này mình ừ. Ông bị phái. Ê, mẹ nào mới ông phi phai ngắp em mình. Dạ, nó cười. Ê. Là ngà rùi. Ui, cái bút nó không có sợ mạng. À, nó bị bút nó đâu có sợ mạng gì đâu. Ok, nành. À, tôi mình scope đại à. Ok. Vô à. Bà nhà này. Mở đồ bọt cả. Mơ. Kiàng bong. Bạch bánh tê. Nhá. Ồ, bạch kia nó. Ừ, thứ ấy đúng. Lột. Chôm. Rốt bát. Ê, tớ bán bánh không? Nó về, ồ khơi vậy. Chắc chỉ lươn đấy. À, lan mà lươn. Đo nó bát rồi. Lan. Mwenh vi. Silencer. Ew, you are mean. Okay. Mean silent. Oi, I go home. Bánh được ra sang. Bánh đã xài lên này. Tam. Sao vậy? Dì, anh áp bánh khá đầy mùi tiền mình. Ô, ô, khề na nhỉ. Chạy nhau.
Ui, vì chênh các bạn lần tích vậy. Dạ, nhà trọp. Bạch đạ đi. Xoay lên tới ngay. Dạ. Bạn vào rết bánh đi đây. Ê! What? My crap, my crap, they from my crap. Well, bye. Okay, bye, dear. You're a maya. You're a maya. Take crap, maya. Oh, tomorrow. My skin is a skin. It's a cat tomorrow. Rotate tomorrow to my dad. We check my name. I'll take crap. Tới đây. Cúp cửa bay ra. Bây giờ bà ra đây. Ô, phải chỗ rôn, rôn là cái này. Át lơm, át lơm này. Dạ, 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 dạ. Nó xa nó nghe. Xạ là bong nó nghe, xạ bánh nha. Ôi xin đất đây. Anh ạ bánh. Ủa, khởi mũi ngấp ấy. Bánh nó lơ nè, AW âm silent. Ngấp bắt ấy, khởi lộn ngấp mình. Mà đang ăn đi nè bánh chứ không ấy. Mùi xe mà ơ. Ê. Mày. Ôi đi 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 cười. Ồ. Rạt ninh bro. Rạt bro. Rạt bro rạt. Rốt bây chô cơn ông. Phang. Chiệt trôi mày. Ê. Ui. Phlơng khlai. Chi chi chi. Chi. Đánh đal đal khnia. Dạ. เอากระเพื่อมไปเลยเพลิงโอ้ยแมทคิดมวยอ่ะด่าไปเฮ้ยกระใบเงินมวยเลยบานกระเพื่อมไงเออซีจะห่วยอ่ะกระใบจะห่วยไงมาจะห่วยอันงับ
ដាក់មកចុះហួយជីកង់វ៉ៃគ្នាវាចូលដេកបាច់ចំឡានមកមួយរត់អានេះវាបាញ់គ្នាណាដាក់ក្របបែកងាប់អានោះបាត់ស្នប់យ៉ាដេកអូហ៎ញ៉ាំចូលមកហឹមតែអត់ចូលមកទេគ្នាវាហ្នឹងឯងវាឈប់លមកនៅគៀននេះអើយវ៉ាណាមកពីក្រោយហ៎ណានេះចំរត់ What អូរត់រត់យី